គឺជាឧបករណ៍ដែលជួយឲ្យការថតវីដេអូរបស់យើងឬក៏ការ live របស់យើងកាន់តែមានភាពល្អប្រសើរមានសកម្មភាពហើយបង្កើនភាពតាក់ទាញខុសពីអ្នកដទៃឃើញទេវាអាចដេញចាប់តាមសកម្មភាពនៅពេលដែលយើងងាកឆ្វេងងាកស្ដាំឃើញទេយើងបង្ហាញពីផលិតផលអីចឹងធ្វើឲ្យវីដេអូរបស់យើងមានភាពរស់រវើកនិងមានភាពតាក់ទាញជាងធម្មតាមិនត្រឹមតែយើងអង្គុយនិយាយងាកឆ្វេងងាកស្ដាំទេទោះបីជាយើងឈរក៏វាអាចស្គាល់ពីសកម្មភាពដែលយើងឈរនឹងបានដែរឃើញទេវាងាកតាមរហូតហើយបើសិនជាយើងអត់ចង់